ព័ន្ធជាមួយនឹងបងធឿនធារាជក់វ៉ែបបាទជក់វ៉ែបនៅក្នុងបន្ទប់ណាបាទហើយកាយវិការយើងមើលទៅឃើញបងប្អូនខ្លាំងក៏គាត់យកវីដេអូហ្នឹងមកលើកយករីកួនស្ថាបនាទេមិនមែនជារីកួនជន់ផលិតទេប៉ុន្តែមានបងប្អូនខ្លះទៅក៏ជន់ផលិតនិយាយចេះនិយាយចុះចឹងណាប៉ុន្តែបងប្អូនខ្លះគាត់អត់ដឹងថាវ៉ែបនឹងជាស្អីទេដឹងតែមួយយ៉ាងទេដឹងតែគ្រឿងញៀនតែប៉ុណ្ណោះបាទតាមពិតវ៉ែបហ្នឹងក៏វាជាគ្រឿងញៀនមួយដែរប៉ុន្តែគាត់ថាប្រហែលដូចជាឆ្នាំមុននេះគឺអ្នកដែលជក់វ៉ែបនេះគឺដើរសូម្បីតែកូនសិស្សក៏ជក់ដែរយកទៅដល់សាលារៀនដល់អីនោះបាទមិនបាច់ចាំដល់ក្លឹបទេហើយវ៉ែបនេះគឺលក់ទូទាំងប្រទេសទៅហើយបាទវ៉ែបហ្នឹងទើបតែរដ្ឋាភិបាលរបស់យើងក៏ដូចជាក្រសួងសុខាភិបាលគាត់បានពិនិត្យមើលទៅឃើញថាវាប៉ះពាល់ដល់សុខភាពក៏អាជ្ញាធរចាប់ផ្ដើមគេហៅរឹតបន្តឹងបានកន្លែងខ្លះទៅក៏មិនតែឃើញសិស្សអីជួអីចឹងទៅក៏គេហាមឃាត់ចឹងទៅបាទប៉ុន្តែវ៉ែបនេះបើនិយាយទៅនៅតែមានអ្នកប្រើច្រើនណាស់នៅតែមានអ្នកជក់ទៅតាមហាងតាមអីចឹងបាទគាត់លួចលាក់ខ្លះទៅប៉ុន្តែក៏គេសមត្ថកិច្ចខ្លះឃើញក៏គាត់អត់ចាប់ដែរដោយសារវាមិនជារឿងដែលធ្ងន់ធ្ងរអីខ្លាំងទេបាទប៉ុន្តែបើកណ្ដាលជក់យូរពេកវាអាចនឹងប៉ះពាល់ដល់ស៊ូតដល់អីចឹងណាប៉ុន្តែវាអត់ចំអាគ្រឿងញៀនដូចជាគ្រឿងញៀនចំដែលរដ្ឋាភិបាលហាមឃាត់វាប៉ះពាល់ទៅដល់គ្រូក្បាលទៅដល់សុខភាពខ្លាំងទេបាទបើនិយាយទៅវ៉ែបដូចបរិយចឹងបងប្អូនខ្ញុំចង់និយាយលើកមុនគឺថាជក់វ៉ែបហ្នឹងដើម្បីបន្សាបបរិយតែវាដល់ពេលយើងគិតមើលមែនទៅអេឡិចត្រូនិកវាប៉ះពាល់ទៅដល់សុខភាពខ្លាំងទៅជាងបរិយទៅទៀតដោយសារហេតុអីកាលពីមុនមកគេប្រម៉ូទថាវ៉ែបហ្នឹងគឺជារបស់ដែលបន្សាបបរិយបាទហើយខ្ញុំធ្លាប់ជក់ខ្ញុំក៏ធ្លាប់លក់ដែរអាវ៉ែបហ្នឹងពីមុនមកពីព្រោះរដ្ឋាភិបាលគាត់បានហាម5ទេហើយអាញាធររបស់យើងសមត្ថកិច្ចរបស់យើងក៏អត់ហាម5ដែរអាវ៉ែបហ្នឹងពីមុនមកបាទគឺជក់សេរីសូម្បីតែមកទោះសូម្បីតែអ្នកដែលធ្វើការរដ្ឋហ្នឹងក៏ជក់អាវ៉ែបហ្នឹងដែរហើយជក់គ្រប់តែគ្នាហ្នឹងគេជក់ដើម្បីបន្សាបបរិយពីមុនមកណាប៉ុន្តែដល់ពេលដែលសុខាភិបាលគាត់បានប្រឌិតក្នុងការនាំចូលមកទៅវាប៉ះពាល់ដោយសារប្រទេសគេជិតខាងគេឈប់ឲ្យប្រើអញ្ចឹងណាក៏រដ្ឋាភិបាលរបស់យើងក៏ហាម5អាញាធររបស់យើងក៏ហាម5តាមហ្នឹងអាហ្នឹងយើងនិយាយឲ្យច្បាស់ណាហ្នឹងពីមុនមកសមត្ថកិច្ចក៏ជក់ដែរនិយាយអស់ចិត្តសមត្ថកិច្ចក៏ជក់វ៉ែបហ្នឹងដែរបាទម្នាក់ម្ដងដាក់ដើម្បីអីបន្សាបបរិយវាធំខុនក្អូបឈ្ងុយហើយបងធឿនធារាជក់ហ្នឹងគឺជក់វ៉ែបណាមិនមែនជាគ្រឿងញៀនមួយដែលចំដែលរដ្ឋាភិបាលឬក៏អាជ្ញាធរហាមឃាត់មិនឲ្យជក់ទេទើបប្រហែលខែមុននេះដែលក្រសួងសុខាភិបាលក៏ដូចជាអាជ្ញាធរគាត់មើលទៅឃើញថាវាប៉ះពាល់ដល់សុខភាពពេកទាំងក្មេងៗជក់នៅសាលារៀនក៏ជក់ស្អីបាទទៅហាងណាក៏មានក្នុងក្លឹបណាក៏មានដែរបាទដូចខ្ញុំធ្វើការនៅក្លឹប30ឆ្នាំជាងខ្ញុំឃើញគេជក់គ្រប់តែគ្នាហ្នឹងបាទអានឹងនិយាយឲ្យឃើញហេតុផលប៉ុន្តែសូមបងប្អូនមួយចំនួនដែរមិនដែរធ្លាប់ប្រឡូកនៅអានឹងក៏យើងត្រូវយល់ដឹងថាអានឹងវាប៉ះពាល់សម្បីបរិយក៏មានបញ្ហាដែរហេតុអីបានគេផលិតបានឥឡូវនិយាយចេះណាបរិយក៏មានបញ្ហាដល់សុខភាពដែរយើងមើលឃើញដែរការហាម5ប៉ុន្តែអ្នកជក់នៅជក់បានវារឿងតែមួយប៉ុន្តែវាជាបញ្ហាមួយក៏តែទីសងគេលើកយកមកនិយាយដល់នេះវាចេះឃើញបរិយប្រាប់ឲ្យថាពិសាបរិយនាំឲ្យខូចសុខភាពប៉ះពាល់ដល់អីខ្លះប៉ះពាល់ដល់ស៊ូដល់អីចឹងដែរណាថ្លើមចឹងដែរឃើញហើយចាំមើលពិសាគ្រឿងសង្វឹងប៉ះពាល់អីខ្លះប៉ុន្តែនៅតែលក់បានហេតុអីឥឡូវយើងលើកយកនិយាយពីបងអូនធឿនធារាវិញថាបងអូនហេតុអីបានជក់វ៉ែបណាហើយគាត់ធ្លាប់ជក់ពីមុនមកហើយគាត់ជក់លេងឬក៏ក្នុងគោលបំណងអីចឹងមិនគាត់យកជាអាជីពទេយើងមើលសុខភាពគាត់ផងបើសិនជាសុខភាពគាត់អន់ណាការជក់អានឹងវាទ្រុឌទ្រង់កាន់តែខ្លាំងមែនទែនហើយប៉ុន្តែបងផ្ដាំទៅវិញថាចាប់ពីពេលនេះទៅក្នុងនាមបងអូនជាកីឡាករបងអូនត្រូវតែរក្សាសុខភាពណាព្រោះបងប្អូនមហាជនទាំងអស់គេជំនឿលើបងអូនទាំងអស់ហើយអញ្ចឹងបងអូនជាគំរូមួយសម្រាប់បងគឺបងអត់តែប្រកាន់ឃើញបងអូនជក់បន្តិចតួចប៉ុណ្ណឹងទៅវាយបងអូនចេះបងអូនចោលអត់ទេបាទហើយខ្ញុំចង់ស៊ូចេះវិញណាក្នុងនាមខ្ញុំជាអ្នកធ្លាប់ខ្សែគ្រឿងញៀនធ្លាប់ប៉ះពាល់នឹងគ្រឿងញៀនណាហ្នឹងហើយខ្ញុំនិយាយអត់ត្រង់ហ្មងឥឡូវខ្ញុំសួរថាការតារាមួយណាខ្លះដែលធ្លាប់ជក់ដែលធ្លាប់ខ្សែគ្រឿងញៀនហើយឈប់បាទចេញមុខរាប់អ្នកខ្លះនិយាយទៅសានផលិតជក់គ្រឿងញៀនឡើងឈួតឡើងឡប់ខ្ញុំប្រាប់ថាខ្ញុំធ្លាប់រស់នៅជាមួយលោកសានផលិតច្បាស់ណាស់ហើយសួរលោកសានផលិតមកលោកមិនដែលជក់គ្រឿងញៀនទេបាទណាលោកអត់ដែលបានតែជក់គ្រឿងញៀនគ្រឿងអីដូចតកកទឹកអីអត់ដែលទេហើយបើសិនជាគាត់ធ្លាប់គឺគាត់ធ្លាប់លេងអាថ្នាំសបាយណាហ្នឹងហើយថ្នាំសបាយថ្នាំកវីហ្នឹងគាត់ធ្លាប់មែនអាហ្នឹងគ្រឿងញៀនដូចគ្នាប៉ុន្តែបើថាអីតកកទឹកអីគឺគាត់ដែរទេហើយស៊ូទៅហើយបើមិនមែនទេមិនបាច់ទេហ្នឹងការចំនួនដែលគាត់ធ្លាប់បាទគាត់ដែលបងប្អូនយើងដឹងហើយមិនបាច់ចាំនិយាយពីលក្ខប្រវត្តិគាត់ធ្លាប់និយាយហើយស៊ូ DJ ក្តាប់វិញទៅបាទណាស៊ូថាពួកគាត់មិនគាត់ប្រាប់អស់សូម្បីតែខ្ញុំប្រាប់តែពួកអាខ្លះធ្លាប់ជក់គ្រឿងញៀនស៊ូតែដែរហ៊ានបង្ហាញទេពួកអាសិល្បៈមួយចំនួននេះដែលបង្ហាញទេណាសូម្បីនឹងទុំក៏ធ្លាប់ប្រាប់ទេខ្ញុំចង់និយាយថាមិនមែនពួកខ្ញុំធ្លាប់ហើយពួកខ្ញុំឈប់ហើយពួកខ្ញុំនិយាយទៅវាថោកទេណាដោយសារយើងខ្សែគប់តែឥឡូវនេះយើងបានដើរផ្លូវល្អគ្រប់គ្នាហើយឃើញការអភិវឌ្ឍរបស់ពួកគាត់ទាំងអស់គ្នាទាំងសុខភាពទាំងជីវភាពទាំងកិត្តិយសគេឈ្មោះវាឡើងវិញបាទអញ្ចឹងខ្ញុំចង់សួរតារាណាខ្លះដែលធ្លាប់ជក់បើចឹងហើយអ្នកខ្លះធ្លាប់ជក់តែមិនហ៊ាននិយាយទេ
đó ở thiên vậy ta luôn ấy đến thuộc vô đây khai thao đây dùng vậy ó xuống mà trên mà